្រាស់ខ្លួនណាស់លោកមិនបាច់និយាយច្រើនទេតាក់ទងទៅនឹងបាទតាក់ទងទៅនឹងបាទណាយើងក្នុងរយៈពេលមួយកន្លងមកនេះយើងកើតមានចំណើសុខណាចំណើសុខថ្មីមួយសម្រាប់សុខនេះគឺកូរ៉ូណាបន្តឡើងដោយមួយរោគកូរ៉ូណាបាទហើយវាកើតនៅទីក្រុងតំបន់វូហានវូហានបាទមកទូសពថ្ងៃនេះគឺអ្នកមានចំណើហ្នឹងគឺប្រមាណជា 3,000 អ្នកហើយអ្នកដែលស្លាប់គឺមានចំនួន86នាក់នៅប្រទេសសាលម៉ៃនោះហើយជំងឺនេះគឺឆ្លងរាលដាលលឿនដែលធ្វើឲ្យមានការព្រួយបារម្ភយ៉ាងខ្លាំងពិសេសគឺតំបន់ដែលមានមនុស្សឆ្លងកាត់ឃើញទេព្រោះមនុស្សមានន័យថាយើងមិនអាចការពារបានទេយើងអាចការពារបានដោយយើងកុំចេញទៅកន្លែងដែលមានមនុស្សកកកច្រើនឬក៏កន្លែងដែលមានប្រវត្តិមនុស្សឆ្លងកាត់ពីប្រទេសផ្សេងឬក៏តំបន់ដែលកើតមានជំងឺប្រាសាយសួតនោះបាទជំងឺសួតនោះជំងឺសួតនេះយើងត្រូវប្រាក់ម៉ាស់ការពារកាលនៅបើសិនជាយើងមិនទាន់មានជំងឺនោះយើងក៏មិនអាចមិនបាច់ប្រាក់ក៏អីបានប៉ុន្តែនៅពេលយើងកើតប្រាសាយយើងអីយើងត្រូវប្រាក់ដើម្បីការពារកុំឲ្យទៅឆ្លងអ្នកដទៃទៀតហើយយើងអាចមានដៃដៃសាប៊ូឬក៏ដៃជើងដែលអាចឲ្យដាក់ទឹកអកុលមួយយ៉ាងដែលសម្រាប់ជួយដៃស្ងួតនោះបាទហើយយើងមិនកាន់ចំណីអាហារយើងត្រូវយកនៅស្អាតហើយមិនអាចយកដៃរបស់យើងមកប៉ះចំណុចងាត់ទៅកណ្ដាលទៀតតែបើសិនយើងចង់បានយើងស្អាតពីព្រោះមួយរូបនេះអាចឆ្លងតាមងាត់តាមចំណុចហើយតាមស្ងួតអញ្ចឹងអ៊ំតៅមិនមានតាំងណាស់តាំងណាស់តាំងណាស់យើងត្រូវទៅមានអាចនឹងកំពុងសិនហើយការលើកទីគឺយើងមិនអាចមានខ្វាត់ខ្វាយគឺយ៉ាងខ្លាំងក៏មកទៅវិញទីដែរដែលយើងស្មោះឲ្យស្អាតក៏លើកលៀនដៃរបស់យើងណាបាទបើតាមទៅយើងត្រូវអនុម័យខ្លួនរបស់យើងហើយត្រូវទៅចុះចាំអាហារដែលចម្អិនបានល្អបាទហើយនៅពេលដែលកដាស់យើងសូមកដាស់នេះគឺដូចខកដាស់នេះយើងទៅផ្ទុកដោយកសោឬក៏កដាស់ដែលយើងសម្រាប់ឆ្លងងាយនេះហើយកដាស់ដាក់ហើយយើងយកវាទៅដាក់ក្នុងធុងសម្រាមអត់ឲ្យបាត់ចោលទេគឺយើងនឹងយកវាទៅដាក់ក្នុងបាទហើយបើសិនជាយើងមានអាការៈក្តៅខ្លួនណាស្ទះដង្ហើមឈឺរំពេញកទុកកនឹងទៅអត់ទៅរាងរត់ទៅចុះទៅព្រោះកណ្ណាយើងទៅជុំទៅតាមទីអាចធ្វើបានបានកណ្ណាយើងទៅតាមទីគឺអនុគឺជាបានតាមជាបានតែមិនមានន័យថាយើងមិនអាចតាពីបានទេអញ្ចឹងអរុសតារបស់ខ្ញុំក៏ត្រូវការរបស់ខ្ញុំហើយមិនទៅទៅទេឥឡូវយើងនឹងជួបគ្នាយូរថាតើរបស់តាមរបស់តាមនៅតាមឡានជុំទឹកស្ទឹងតើបាត់ទៅមកទៅជួបតាមទៅតាមទៅតាមទៅស្គាល់ក៏ជួបរបស់ខ្ញុំមកជុំមកទៅស្គាល់ថាបើទៅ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 បាទ
itu tentang satu rumput tenang. Nah, ayo foto-foto tapi belum ambil punya KTP belum kayak seperti cepat tenang, kayaknya rumput dan lain-lain. Nah, itu sama penyakit karena jauh rumah rumput ini nggak ada itu penyakit naik otomatis. ตาดาวจากตัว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 ต
Cut!